មានរបៀបជឿឲ្យចំណៃមុនមុនឡាំបងប្អូនហើយជួយខ្ញុំបានក៏បានដែរឡាំយើងជួបទឹកដឹងមកបាច់ស្រាទៅទៅយើងជួបវាព្រោះផ្លៃហ្នឹងមកទៅទៅទៅនេះដឹងមកចង់មកហើយយើងនឹងទុកកន្លងយើងជួបចង់មកហើយចាំយើងក៏ឲ្យជួយរបស់យើងអត់មានបងយើងមានសក់មិនទៅជំនួយឆានសក់ទៅពេញចេកបងប្អូនចេកមានក៏មានកម្លាំងដែរនេះនាំជំនួយមកក្មួយស្រីស្រាំងវាគ្រប់ផងវាស្រាំងជំនួយហូមជំនួយនេះមានតែប៉ុណ្ណឹងទេមកហុកវាថាអាចច្រកឲ្យបងប្អូនអាចយកមកជួបគ្នាចឹងមកហើយចាំបងបៃបល័យបលៃយើងសក់ខ្លួនសក់
Thank you.